ចាប់ផ្ដើមឆ្នាំថ្មីដោយមានទំនុកចិត្តតែយើងធ្លាប់ចាប់ផ្ដើមឆ្នាំថ្មីដោយមានអារម្មណ៍ភ័យខ្លាចយ៉ាងស្ងៀមស្ងាត់ថាប្រវត្តិសាស្ត្រនៃភាពបរាជ័យដដែលកាលពីអតីតកាលវានឹងត្រឡប់មកលងបន្លាចយើងម្ដងទៀតដែរឬទេអារម្មណ៍សង្ស័យទៅលើសមត្ថភាពខ្លួនឯងនេះមិនមែនជារឿងចម្លែកនោះទេប៉ុន្តែវាគឺជាសញ្ញាប្រាប់យើងយ៉ាងច្បាស់ថាចិត្តរបស់យើងកំពុងតែស្រេកឃ្លាននៃការផ្លាស់ប្ដូរនៅប្រព័ន្ធផ្នត់គំនិតដែលពោរពេញទៅដោយហេតុផលនិងយុទ្ធសាស្ត្រពិតប្រាកដហើយការកសាងទំនុកចិត្តដ៏រឹងមាំមិនមែនពឹងផ្អែកទៅលើសំណាងនោះទេតែវាជាវិជាសាស្ត្រនៃការគ្រប់គ្រងផ្លូវចិត្តដែលយើងអាចរៀនសូត្រនិងអនុវត្តបានភ្លាមៗដើម្បីកែប្រែភាពភ័យខ្លាចឲ្យទៅជាធម៌ពលនៃការបង្កើតសមិទ្ធផលរបស់យើងនៅក្នុងវីដេអូនេះយើងនឹងចម្រាញ់យកទស្សនៈចិត្តសាស្ត្រដ៏មុតស្រួចបំផុតចំនួន32ឃ្លាដែលនឹងដើរតួជាកូនសោនៃសក្តានុពលដែលកំពុងតែដេកលក់នៅក្នុងខ្លួនរបស់យើងឲ្យភ្ញាក់ឡើងវិញយ៉ាងមានភាពស្វាហាប់សូមចំណាយពេលស្ដាប់ម្ដងមួយឃ្លាដោយយកចិត្តទុកដាក់បំផុតព្រោះពាក្យពេចន៍ទាំងអស់នេះវានឹងคล้ายទៅជាចំណុចរបត់ដ៏សំខាន់ដែលផ្លាស់ប្ដូរជោគវាសនារបស់អ្នកនៅឆ្នាំថ្មីនេះ1ឆ្នាំថ្មីមិនមែនគ្រាន់តែជាការផ្លាស់ប្ដូរលេខនៅលើប្រតិទិនទេប៉ុន្តែវាជាឱកាសដើម្បីរីសិតប្រព័ន្ធប្រសាទរបស់យើងឲ្យឈប់ភ័យខ្លាចនៅរឿងអតីតកាលហើយចាប់ផ្ដើមរំភើបចំពោះអនាគតថ្ងៃចូលឆ្នាំថ្មីដើរតួយ៉ាងសំខាន់បំផុតនៅក្នុងចិត្តវិទ្យាដែលគេហៅថាឥទ្ធិពលនៃការចាប់ផ្ដើមថ្មីនៅពេលដែលខួរក្បាលរបស់យើងយល់ថាមានការផ្លាស់ប្ដូរពេលវេលាវាអនុញ្ញាតឲ្យយើងទុកពេលវេលាដ៏លំបាកនៅក្រោយខ្នងបានយ៉ាងងាយស្រួលការធ្វើបែបនេះវាជួយកាត់បន្ថយសម្ពាធផ្លូវចិត្តដែលយើងធ្លាប់មានពីមុនមកយើងអាចរៀបចំប្រព័ន្ធប្រសាទឲ្យឈប់ផ្ដោតទៅលើការភ័យខ្លាចចំពោះរឿងដែលហួសហើយនេះគឺជាពេលវេលាដ៏ល្អបំផុតដើម្បីសម្លឹងមើលទៅមុខដោយក្តីសង្ឃឹមនិងថាមពលថ្មី2ទំនុកចិត្តមិនមែនមានន័យថាយើងដឹងចម្លើយគ្រប់រឿងនោះទេប៉ុន្តែវាជាផ្នត់គំនិតដែលជឿជាក់ថាបើទោះបីជាជួបបញ្ហាអ្វីក៏ដោយក៏យើងនឹងមានសមត្ថភាពស្វែងរកដំណោះស្រាយឃើញដែរមនុស្សជាច្រើនយល់ច្រឡំថាទំនុកចិត្តគឺជាការដឹងនៅចម្លើយនៅរាល់បញ្ហាដែលនឹងកើតមានឡើងប៉ុន្តែតាមពិតទំនុកចិត្តពិតប្រាកដគឺជាការជឿជាក់ទៅលើសមត្ថភាពរបស់ខ្លួនឯងនៅក្នុងការដោះស្រាយបញ្ហាពេលដែលវាលេចឡើងបើទោះបីជាយើងមិនដឹងថាថ្ងៃស្អែកនឹងមានអ្វីកើតឡើងក៏ដោយក៏យើងនៅតែជឿជាក់ថាយើងនឹងរកផ្លូវចេញឃើញផ្នត់គំនិតបែបនេះនឹងជួយកាត់បន្ថយការថប់បារម្ភចំពោះភាពមិនច្បាស់លាស់នៃអនាគតយើងនឹងឈប់ខ្លាចនៅការជួបបញ្ហាហើយហ៊ានប្រឈមមុខជាមួយវាយ៉ាងភាពក្លាហាន3កុំរងចាំតើតើមានអារម្មណ៍ថារួចរាល់ទើបចាប់ផ្ដើមព្រោះតាមចិត្តសាស្ត្រវាបានបង្ហាញថាសកម្មភាពគឺជាអ្នកបង្កើតអារម្មណ៍មិនមែនអារម្មណ៍ជាអ្នកបង្កើតសកម្មភាពនោះទេខួរក្បាលរបស់មនុស្សមានទំនោរចង់ទៅរកតំបន់ផាសុកភាពដូច្នេះវាតែងតែបង្កើតលេសឲ្យយើងរងចាំឲ្យអារម្មណ៍ល្អជាមុនសិននៅក្នុងចិត្តវិទ្យាអារម្មណ៍តែងតែកើតឡើងក្រោយពេលដែលយើងចាប់ផ្ដើមធ្វើសកម្មភាពរួចទៅហើយការអង្គុយរងចាំឲ្យមានកម្លាំងចិត្តគឺជាអន្ទាក់ដែលធ្វើឲ្យយើងមិនបានចាប់ផ្ដើមអ្វីសោះនៅពេលដែលយើងបង្ខំខ្លួនឯងឲ្យធ្វើសកម្មភាពបន្តិចបន្តួចអារម្មណ៍ចង់ធ្វើបន្តវានឹងកើតមានឡើងដោយឯងដូច្នេះចូលចាប់ផ្ដើមធ្វើសកម្មភាពទោះបីជាយើងមិនទាន់មានអារម្មណ៍ថារួចរាល់ក៏ដោយពេលនោះហើយយើងនឹងមានអារម្មណ៍ថារួចរាល់អំឡុងពេលដែលយើងកំពុងតែធ្វើសកម្មភាពទាំងនោះ4ការអភិវឌ្ឍខ្លួននៅក្នុងឆ្នាំថ្មីមិនមែនជាការបន្ថែមអ្វីដែលថ្មីចូលនោះទេតែជាការកាត់បន្ថយនៅទម្លាប់និងគំនិតអវិជ្ជមានដែលរាំងស្ទះដល់សក្តានុពលពិតរបស់យើងតែងតែគិតថាដើម្បីការរីកចម្រើនយើងត្រូវតែបន្ថែមចំណេះដឹងឬការងារថ្មីចូលទៅក្នុងជីវិតផ្ទុយទៅវិញការលូតលាស់ដែលលឿនបំផុតគឺការចេញពីការដកចេញនៅអ្វីដែលរាំងស្ទះដំណើររបស់យើងទម្លាប់អាក្រក់និងការគិតអវិជ្ជមានប្រៀបបីដូចជាច្រវាក់ដែលចងជើងយើងមិនឲ្យដើរទៅមុខអញ្ចឹងការបោះបង់ចោលនៅមិត្តភ័ក្តិដែលមិនល្អឬគំនិតដែលធ្វើឲ្យយើងចុះខ្សោយគឺជាការបើកផ្លូវឲ្យសក្តានុពលថ្មីរបស់យើងដោះលូតលាស់ចេញមកនៅក្នុងឆ្នាំថ្មីនេះគឺជាពេលវេលានៃការលាងសម្អាតចិត្តនិងគំនិតរបស់យើងឲ្យបានស្អាតនិងបរិសុទ្ធ5ភាពក្លាហានមិនមែនជាការគ្មានការភ័យខ្លាចនោះទេតែជាការសម្រេចចិត្តដើរទៅមុខបើទោះបីជាខួរក្បាលរបស់យើងកំពុងបញ្ជូនសញ្ញាឲ្យយើងខ្លាចក៏ដោយភាពក្លាហានមិនមែនមានន័យថាយើងលែងចេះភ័យខ្លាចចំពោះរឿងរ៉ាវនានានោះទេប៉ុន្តែតាមពិតភាពក្លាហានគឺជាសមត្ថភាពនៅក្នុងការគ្រប់គ្រងការភ័យខ្លាចហើយនៅតែសម្រេចចិត្តធ្វើសកម្មភាពខួរក្បាលរបស់យើងត្រូវបានបង្កើតឡើងមកដើម្បីការពារយើងដូច្នេះការភ័យខ្លាចគឺជាយន្តការរបស់ធម្មជាតិ
នៅពេលដែលយើងហ៊ានដើរទៅមុខទាំងភាពភ័យខ្លាចយើងកំពុងតែបង្រៀនខួរក្បាលរបស់យើងឲ្យរឹងមាំជាងមុនយូរទៅអារម្មណ៍ភ័យខ្លាចនោះវានឹងប្រែក្លាយទៅជាទំនុកចិត្តដែលមិនអាចរង្គោះរង្គើបានឡើយ6យើងមិនអាចសរសេរជំពូកថ្មីនៃជីវិតរបស់យើងឲ្យល្អបានទេប្រសិនបើយើងនៅតែចំណាយពេលអានជំពូកចាស់ៗដដែលដោយការស្ដាយក្រោយប្រសិនបើយើងនៅតែចំណាយពេលគិតអំពីកំហុសកាលពីឆ្នាំចាស់យើងនឹងគ្មានសល់ថាមពលសម្រាប់ឆ្នាំថ្មីទេការស្ដាយក្រោយប្រៀបបានដូចជាការបើករថយន្តដោយសម្លឹងមើលតែកញ្ចក់ក្រោយអញ្ចឹងវានឹងធ្វើឲ្យយើងមើលមិនឃើញឱកាសល្អៗដែលកំពុងរងចាំនៅខាងមុខទេយើងមិនអាចកែប្រែអតីតកាលបានទេប៉ុន្តែយើងអាចរៀនសូត្រពីវាបានដើម្បីសរសេរអនាគតរបស់យើងឲ្យល្អប្រសើរចូលបិទសៀវភៅចាស់ដោយការដឹងគុណហើយចាប់ផ្ដើមសរសេរជំពូកថ្មីដែលក្តីរំភើប7អ្វីដែលកំណត់ភាពជោគជ័យនៅឆ្នាំថ្មីមិនមែនជាទំហំនៃគោលដៅរបស់យើងទេតែជាភាពរឹងមាំនៃហេតុផលដែលនៅពីក្រោយគោលដៅមួយនោះគោលដៅធំអាចនឹងធ្វើឲ្យយើងរំភើបប៉ុន្តែហេតុផលនៅពីក្រោយគោលដៅនោះទើបជាកម្លាំងចលករដ៏ពិតប្រាកដនៅពេលដែលយើងជួបការលំបាកខ្លាំងហេតុផលគឺជាអ្វីដែលទាញយើងឲ្យក្រោកឈរឡើងប្រសិនបើហេតុផលរបស់យើងមិនរឹងមាំទេយើងនឹងងាយបោះបង់នៅពេលកណ្ដាលផ្លូវចូលស្វែងរកអត្ថន័យដ៏ជ្រាលជ្រៅថាហេតុអ្វីបានជាយើងត្រូវតែជោគជ័យនៅក្នុងឆ្នាំនេះហេតុផលដែលច្បាស់លាស់វានឹងផ្ដល់នូវថាមពលដែលមិនចេះរីងស្ងួត8រៀនអភ័យទោសឲ្យខ្លួនឯងចំពោះកំហុសឆ្គងនៃឆ្នាំចាស់ព្រោះការស្ពាយកំហុសឆ្គងគឺជាទម្ងន់ផ្លូវចិត្តដែលធ្វើឲ្យយើងដើរយឺតនៅឆ្នាំថ្មីការកាន់កំហឹងឬការបន្ទោសខ្លួនឯងចំពោះរឿងរ៉ាវអតីតកាលគឺជាការដាក់ទណ្ឌកម្មផ្លូវចិត្តដ៏ធ្ងន់ធ្ងរវានាំឲ្យខួរក្បាលរបស់អ្នកពោពេញទៅដោយភាពតានតឹងនិងកាត់បន្ថយសមត្ថភាពនៅក្នុងការគិតការភ័យទោសខ្លួនឯងគឺជាការដោះលែងខ្លួនឯងចេញពីគុកនៃអតីតកាលវាអនុញ្ញាតឲ្យអ្នកទទួលយកកំហុសនៅក្នុងនាមជាមេរៀនហើយមិនមែនជាស្លាកស្នាមនៃភាពបរាជ័យនោះទេនៅពេលដែលចិត្តរបស់យើងស្រាលហើយយើងនឹងអាចបោះជំហានទៅមុខបានលឿនជាងមុន9ទំនុកចិត្តលើខ្លួនឯងគឺការចេញពីការរក្សាការសន្យាដែលយើងមានចំពោះខ្លួនឯងសូម្បីតែរឿងតូចតាចបំផុតប្រចាំថ្ងៃក៏ដោយមនុស្សជាច្រើនស្វែងរកទំនុកចិត្តពីការកោតសរសើររបស់អ្នកដទៃប៉ុន្តែតាមពិតវាចាប់ផ្ដើមចេញពីខ្លួនយើងនៅពេលដែលយើងនិយាយថានឹងធ្វើអ្វីមួយហើយយើងធ្វើវាបានសម្រេចខួរក្បាលនឹងកត់ត្រាថាយើងជាមនុស្សដ៏គួរឲ្យទុកចិត្តការរក្សាសន្យាចំពោះខ្លួនឯងសូម្បីតែរឿងហាត់ប្រាណឬក៏អានសៀវភៅគឺជាការកសាងមូលដ្ឋានគ្រឹះនៃទំនុកចិត្តចំពោះខ្លួនឯងទំនុកចិត្តនេះវានឹងរីកធំឡើងនៅពេលដែលយើងប្រឈមនឹងបញ្ហាធំៗដូច្នេះចូលគោរពពាក្យសន្យាដែលយើងមានចំពោះខ្លួនឯងឲ្យដូចជាពាក្យសច្ចៈរបស់យើង10តាមទ្រឹស្ដីចិត្តវិទ្យាការផ្លាស់ប្ដូរធំគឺការចេញពីការប្រមូលផ្ដុំនៃជ័យជំនះតូចៗដែលយើងបានធ្វើជារៀងរាល់ថ្ងៃភាពជោគជ័យដ៏អស្ចារ្យមិនមែនកើតឡើងក្នុងមួយយប់នោះទេតែវាកើតចេញពីការប្រមូលផ្ដុំនៃភាពជោគជ័យតូចៗចិត្តវិទ្យាបានបង្ហាញថាការទទួលបានជ័យជំនះតូចៗជារៀងរាល់ថ្ងៃជួយបញ្ចេញសារធាតុអរម៉ូនដូប៉ាមីននៅក្នុងខួរក្បាលរបស់យើងសារធាតុនេះធ្វើឲ្យយើងមានអារម្មណ៍ល្អនិងចង់បន្តធ្វើសកម្មភាពនោះតទៀតការផ្ដោតទៅលើជំហានតូចៗវាធ្វើឲ្យគោលដៅធំរបស់យើងមើលទៅមិនសូវគួរឲ្យខ្លាចនេះគឺជាវិធីសាស្ត្រដ៏មានប្រសិទ្ធភាពបំផុតដើម្បីបង្កើតការផ្លាស់ប្ដូរដែលមានភាពថិតថេរ11កុំមើលស្រាលថាមពលនៃការធ្វើរឿងដដែលពីព្រោះខួរក្បាលរបស់យើងត្រូវការភាពស៊ាំដើម្បីបង្កើតជាជំនាញនិងទំនុកចិត្តដោយស្វ័យប្រវត្តិយើងតែងតែស្វែងរកភាពថ្មីប្លែកប៉ុន្តែខួរក្បាលរបស់យើងចូលចិត្តភាពដដែលដើម្បីបង្កើតជាទម្លាប់នៅពេលដែលយើងធ្វើរឿងមួយដដែលខួរក្បាលវានឹងបង្កើតផ្លូវប្រសាទដែលធ្វើឲ្យសកម្មភាពនោះកាន់តែងាយស្រួលភាពស្ទាត់ជំនាញកើតចេញពីការវឹកហាត់រាប់ពាន់ដងមិនមែនកើតឡើងដោយចៃដន្យនោះទេកុំធុញទ្រាន់នឹងការធ្វើរឿងដដែលព្រោះវាជាផ្លូវតែមួយគត់ទៅកាន់ភាពល្អឥតខ្ចោះភាពស៊ាំគឺជាមិត្តដ៏ល្អបំផុតនៃការកសាងជំនាញថ្មី12ការលើកទឹកចិត្តអាចធ្វើឲ្យយើងចាប់ផ្ដើមប៉ុន្តែទម្លាប់គឺជាអ្វីដែលធ្វើឲ្យយើងបន្តដំណើរទៅមុខនៅពេលដែលការលើកទឹកចិត្តរលាយបាត់ការលើកទឹកចិត្តគឺជាអារម្មណ៍ឆេះឆួលមួយឆាវដែលអាចរលាយបាត់ទៅវិញនៅពេលដែលជួបឧបសគ្គផ្ទុយទៅវិញទម្លាប់គឺជាប្រព័ន្ធស្វ័យប្រវត្តិមួយដែលធ្វើឲ្យយើងបន្តដំណើរទៅមុខបើទោះបីជាគ្មានអារម្មណ៍ក៏ដោយមនុស្សជោគជ័យមិនពឹងផ្អែកទៅលើការលើកទឹកចិត្តទេតែពួកគេពឹងផ្អែកទៅលើវិន័យប្រចាំថ្ងៃនៅពេលដែលទម្លាប់របស់យើងរឹងមាំយើងនឹងធ្វើការដោយមិនចាំបាច់ប្រើកម្លាំងចិត្តច្រើនដូច្នេះចូលកសាងទម្លាប់ឲ្យបានល្អនោះទម្លាប់នឹងកសាងអនាគតរបស់យើង13
ប្រសិនបើយើងចង់បានលទ្ធផលដែលយើងមិនធ្លាប់បានយើងត្រូវតែហ៊ានធ្វើអ្វីដែលយើងមិនធ្លាប់ធ្វើដោយបំបែកតំបន់សុខស្រួលដែលយើងហៅថា comfort zone របស់យើងតំបន់ comfort zone គឺជាកន្លែងដែលផ្ដល់ភាពកក់ក្ដៅប៉ុន្តែវាក៏ជាកន្លែងសម្រាប់ក្តីស្រមៃរបស់យើងផងដែរប្រសិនបើយើងចង់បានលទ្ធផលថ្មីយើងត្រូវតែហ៊ានប្រថុយធ្វើសកម្មភាពដែលយើងមិនធ្លាប់ធ្វើការបំបែករបាំងនៃភាពភ័យខ្លាចវានឹងនាំយើងទៅរកឲ្យឃើញនូវសមត្ថភាពដែលបានលាក់បាំងនៅខាងក្នុងខ្លួនរបស់យើងរាល់ពេលដែលយើងហ៊ានចេញពីតំបន់ comfort zone យើងនឹងកាន់តែរឹងមាំជាងមុននេះគឺជាច្បាប់ធម្មជាតិនៃការវិវត្តខ្លួនរបស់មនុស្ស14ភាពខ្ជិលច្រអូសនៅដើមឆ្នាំជារឿយៗមិនមែនមកពីការអស់កម្លាំងកាយនោះទេតែគឺមកពីការអស់កម្លាំងចិត្តដោយសារតែគិតពីគោលដៅដែលធំពេកចូលចាប់ផ្ដើមពីជំហានតូចបំផុតភាពខ្ជិលច្រអូសជាញឹកញាប់គឺជាយន្តការនៃការការពារខ្លួនពីការភ័យខ្លាចចំពោះគោលដៅដែលធំពេកនៅពេលដែលខួរក្បាលយើងឃើញកិច្ចការធំវាអាចនឹងបញ្ជាឲ្យយើងឈប់ធ្វើហើយសម្ងំសន្សំធម៌ពលដំណោះស្រាយគឺជាការបំបែកគោលដៅធំនោះឲ្យទៅជាចំណែកតូចៗដែលងាយស្រួលធ្វើនៅពេលដែលយើងចាប់ផ្ដើមពីចំណុចតូចបំផុតការតស៊ូនៅក្នុងចិត្តវានឹងថយចុះចលនាតូចមួយវានឹងបង្កើតបានជាកម្លាំងជំរុញឲ្យយើងបន្តទៅមុខទៀត15វិន័យមិនមែនជាការដាក់ទណ្ឌកម្មទៅលើខ្លួនឯងទេតែជាទម្រង់ខ្ពស់បំផុតនៃការស្រឡាញ់ខ្លួនឯងដោយជ្រើសរើសយកអ្វីដែលល្អសម្រាប់អនាគតជំនួសឲ្យការសប្បាយតែមួយឆាវមនុស្សភាគច្រើនយល់ច្រឡំថាវិន័យគឺជាការដាក់គុកខ្លួនឯងមិនឲ្យរីករាយប៉ុន្តែតាមពិតវិន័យគឺជាការស្រឡាញ់ខ្លួនឯងយ៉ាងពិតប្រាកដដែលផ្ដល់អាទិភាពដល់សុខុមាលភាពរយៈពេលវែងដល់ខ្លួនឯងអ្នកដែលសុខចិត្តលះបង់ការសប្បាយក្នុងរយៈពេលខ្លីដើម្បីទទួលបានអនាគតដ៏ភ្លឺស្វាងរយៈពេលវែងពួកគេគឺជាមនុស្សដែលមានវិន័យចំពោះខ្លួនឯងវិន័យនេះគឺជួយការពារអ្នកពីទម្លាប់អាក្រក់ដែលអាចបំផ្លាញជីវិតរបស់អ្នកបានវាគឺជាសេរីភាពពិតប្រាកដដែលកើតចេញពីការគ្រប់គ្រងខ្លួនឯងបានល្អ16បរាជ័យគឺគ្រាន់តែជាទិន្នន័យសម្រាប់ឲ្យយើងកែលម្អផែនការទេវាមិនមែនជាសាលក្រមកាត់សេចក្តីថាសមត្ថភាពរបស់យើងអន់រហូតនោះឡើយនៅក្នុងវិទ្យាសាស្ត្រការបរាជ័យគឺគ្រាន់តែជាទិន្នន័យដែលប្រាប់ថារបៀបដែលយើងធ្វើនោះវាមិនទាន់ត្រឹមត្រូវវាមិនមែនមានន័យថាការវាតម្លៃថាយើងជាមនុស្សអន់ឬគ្មានសមត្ថភាពនោះទេនៅពេលដែលយើងបដូរការយល់ឃើញចំពោះការបរាជ័យយើងនឹងលែងខ្លាចវាតទៅទៀតហើយយើងនឹងប្រើប្រាស់វាជាមេរៀនដើម្បីកែតម្រូវផែនការរបស់យើងឲ្យកាន់តែល្អប្រសើរភាពជោគជ័យគឺជាលទ្ធផលចុងក្រោយនៃការដែលមិនចោះចាញ់ចំពោះភាពបរាជ័យ17កុំប្រៀបធៀបចំណុចចាប់ផ្ដើមរបស់យើងទៅនឹងចំណុចជោគជ័យរបស់អ្នកដទៃព្រោះវាជាវិធីសាស្ត្រលឿនបំផុតក្នុងការបំផ្លាញទំនុកចិត្តខ្លួនឯងការប្រៀបធៀបខ្លួនឯងជាមួយនឹងអ្នកដទៃទៅលើបណ្ដាញសង្គមគឺជាថ្នាំពុលចំពោះទំនុកចិត្តរបស់យើងយើងកំពុងតែយកចំណុចខ្សោយរបស់យើងទៅធៀបនឹងចំណុចខ្លាំងរបស់ពួកគេនេះគឺជាការប្រៀបធៀបដែលមិនយុត្តិធម៌ឡើយហើយវានឹងធ្វើឲ្យយើងមានអារម្មណ៍ថាខ្លួនឯងតូចទាបចូលផ្ដោតទៅលើការប្រកួតប្រជែងជាមួយនឹងខ្លួនឯងកាលពីម្សិលមិញទៅវាជារឿងដែលត្រឹមត្រូវការរីកចម្រើនរបស់យើងខ្លួនឯងគឺជាម៉ែត្រវាស់តែមួយគត់ដែលសំខាន់បំផុតសម្រាប់យើង18សុខភាពផ្លូវចិត្តដែលរឹងមាំសម្រាប់ឆ្នាំថ្មីគឺជាការចេះនិយាយថាទេចំពោះអ្វីដែលមិនបំរើទៅដល់គោលដៅនិងសេចក្តីសុខផ្លូវចិត្តរបស់យើងសមត្ថភាពក្នុងការនិយាយថាទេគឺជាជំនាញក្នុងការការពារព្រំដែនជីវិតដ៏សំខាន់បំផុតនៅពេលដែលយើងហ៊ានបដិសេធរឿងដែលមិនសំខាន់យើងនឹងមានពេលវេលាសម្រាប់រឿងដែលមានតម្លៃការព្យាយាមផ្គាប់ចិត្តអ្នកដទៃពេកវានឹងធ្វើឲ្យយើងបាត់បង់ខ្លួនឯងនៅថ្ងៃណាមួយសុខភាពផ្លូវចិត្តរបស់យើងគឺសំខាន់ជាងការពេញចិត្តរបស់អ្នកដទៃទៀតការគោរពខ្លួនឯងត្រូវចាប់ផ្ដើមពីការហ៊ានការពារពេលវេលានិងធម៌ពលរបស់យើង19តម្លៃរបស់យើងមិនត្រូវបានកំណត់ដោយផលិតភាពការងាររបស់យើងទេយើងមានតម្លៃជានិច្ចបើទោះបីជាថ្ងៃខ្លះយើងគ្រាន់តែសម្រាកក៏ដោយនៅក្នុងសង្គមសម័យទំនើបយើងតែងតែវាតម្លៃខ្លួនឯងទៅតាមចំនួនការងារដែលយើងធ្វើបានប៉ុន្តែតាមគោលការណ៍ចិត្តវិទ្យាមនុស្សម្នាក់ៗមានតម្លៃពីកំណើតដោយមិនអាស្រ័យទៅលើលទ្ធផលការងារទេយើងសមនឹងទទួលបានការស្រឡាញ់និងការគោរពបើទោះបីជាថ្ងៃខ្លះយើងមិនបានធ្វើអ្វីសោះក៏ដោយការយល់ឃើញបែបនេះវាកាត់បន្ថយសម្ពាធនិងធ្វើឲ្យយើងធ្វើការដោយភាពរីករាយចូលចាំថាយើងគឺជាមនុស្សមិនមែនជាម៉ាស៊ីនសម្រាប់ធ្វើការទេ20ការថប់បារម្ភអំពីឆ្នាំថ្មីវាកើតឡើងនៅពេលដែលយើងព្យាយាមគ្រប់គ្រងអនាគតដែលមិនទាន់មកដល់ចូលយកចិត្តទុកដាក់ជាមួយនឹងបច្ចុប្បន្នហើយធ្វើវាឲ្យល្អបំផុតនៅថ្ងៃនេះការថប់បារម្ភភាគច្រើនគឺការចេញពីការគិតអំពីអនាគតដែលមិនទាន់មកដល់និងមិនទាន់កើតឡើងខួរក្បាលព្យាយាមបង្កើតសេណារីយ៉ូអាក្រក់ៗដើម្បីត្រៀមខ្លួន
ប៉ុន្តែវាធ្វើឲ្យយើងបាត់បង់សេចក្តីសុខនៅក្នុងបច្ចុប្បន្នវិធីដោះស្រាយគឺជាការទាញអារម្មណ៍មកនៅជាមួយនឹងដង្ហើមហើយនឹងសកម្មភាពចំពោះមុខរបស់យើងនៅពេលយើងរស់នៅក្នុងពេលបច្ចុប្បន្នយើងនឹងឃើញថាបញ្ហាវាមិនទាន់កើតឡើងទេធ្វើថ្ងៃនេះឲ្យល្អបំផុតនៅអនាគតវានឹងល្អទៅតាមនឹងដែរ21ភាសាដែលយើងនិយាយទៅកាន់ខ្លួនឯងមានឥទ្ធិពលខ្លាំងជាងសម្ដីរបស់អ្នកដទៃចូលខ្លាយជាមិត្តដ៏ល្អរបស់ខ្លួនឯងមិនមែនជាអ្នករិះគន់ខ្លួនឯងទេពាក្យដែលយើងនិយាយក្នុងចិត្តទៅកាន់ខ្លួនឯងវាមានឥទ្ធិពលខ្លាំងជាងពាក្យរិះគន់របស់អ្នកដទៃរាប់រយដងប្រសិនបើយើងជេរខ្លួនឯងរាល់ថ្ងៃយើងកំពុងតែសាបព្រោះក្របពូជនៃភាពបរាជ័យនៅក្នុងខួរក្បាលចូលផ្លាស់ប្ដូរការសន្ទនាខាងក្នុងឲ្យទៅជាការលើកទឹកចិត្តនិងការផ្ដល់ក្តីមេត្តាចូលធ្វើជាមិត្តដ៏ល្អដែលចេះលើកទឹកចិត្តខ្លួនឯងនៅពេលដែលយើងដួលសំឡេងនៅក្នុងចិត្តរបស់យើងវាគឺជាអ្នកកំណត់ជោគវាសនារបស់យើង22ការរំពឹងទុកថាអ្វីៗនឹងល្អឥតខ្ចោះគឺជាសត្រូវនៃភាពរីកចម្រើនធ្វើឲ្យល្អប្រសើរជាងមុនគឺវាគ្រប់គ្រាន់ហើយការចង់បានភាពល្អឥតខ្ចោះគឺជាឧបសគ្គដែលធ្វើឲ្យមនុស្សជាច្រើនមិនហ៊ានចាប់ផ្ដើមវាកើតចេញពីការភ័យខ្លាចចំពោះការរិះគន់និងការភ័យខ្លាចថាខ្លួនឯងមិនល្អគ្រប់គ្រាន់ការធ្វើឲ្យបានល្អល្មមហើយបន្តកែលម្អវាប្រសើរជាងការដែលមិនបានធ្វើអ្វីសោះព្រោះតែអង្គុយរងចាំឲ្យល្អឥតខ្ចោះដែរពិភពលោកនេះមិនត្រូវការល្អឥតខ្ចោះអ្វីទេតែវាត្រូវការចូលរួមរបស់យើងចូលអនុញ្ញាតឲ្យយើងធ្វើខុសខ្លះទៅដើម្បីបានរៀនសូត្រនិងមានភាពរីកចម្រើន23អារម្មណ៍មិនល្អមិនមែនជារឿងអាក្រក់ទេតែវាគ្រាន់តែជាសញ្ញាប្រាប់យើងថាមានអ្វីមួយដែលយើងត្រូវផ្លាស់ប្ដូរនិងយកចិត្តទុកដាក់ហើយមនុស្សតែងតែព្យាយាមគេចចេញពីអារម្មណ៍ដែលមិនល្អដូចជាការសោកសៅឬការខឹងសម្បារប៉ុន្តែអារម្មណ៍ទាំងនេះវាជាអ្នកនាំសារមកប្រាប់យើងថាយើងត្រូវការផ្លាស់ប្ដូរការស្ដាប់និងការទទួលយកអារម្មណ៍ទាំងនេះវាជួយឲ្យយើងយល់ពីតម្រូវការពិតប្រាកដរបស់ខ្លួនឯងចូលកុំបដិសេធអារម្មណ៍ខ្លួនឯងចូលរៀនគ្រប់គ្រងនិងប្រើប្រាស់វាឲ្យបានល្អអារម្មណ៍គឺជាត្រីវិស័យដែលចង្អុលបង្ហាញផ្លូវនៃជីវិតរបស់យើង24ភាពរឹងមាំពិតប្រាកដមិនមែនជាការដែលយើងមិនចេះយំទេតែជាការហ៊ានទទួលស្គាល់អារម្មណ៍ខ្លួនឯងហើយនៅតែបន្តដំណើរទៅមុខជានិច្ចសង្គមបានបង្រៀនថាមនុស្សរឹងមាំគឺជាមនុស្សដែលមិនចេះយំឬមិនចេះឈឺចាប់ប៉ុន្តែភាពរឹងមាំខាងផ្លូវចិត្តពិតប្រាកដគឺជាការហ៊ានទទួលស្គាល់ភាពទន់ខ្សោយរបស់ខ្លួនឯងការយំគឺជាការបញ្ចេញសម្ពាធដើម្បីឲ្យចិត្តបានធូរស្រាលនិងអាចបន្តដំណើរទៅមុខយើងអាចនឹងមានអារម្មណ៍ឈឺចាប់ប៉ុន្តែយើងនៅតែជ្រើសរើសមិនចោះចាញ់នោះហើយគឺជាអត្ថន័យនៃភាពរឹងមាំពិតប្រាកដដែលមិនអាចបំផ្លាញបាន25ឆ្នាំថ្មីនឹងមិនមានអ្វីប្លែកទេប្រសិនបើយើងនៅតែប្រតិកម្មចំពោះបញ្ហាតាមរបៀបចាស់ផ្លាស់ប្ដូរការឆ្លើយតបរបស់យើងនោះលទ្ធផលវានឹងផ្លាស់ប្ដូរដែរនិយមន័យនៃភាពឆ្កួតគឺជាការធ្វើរឿងដដែលប៉ុន្តែរំពឹងចង់បានលទ្ធផលផ្សេងពីមុននេះគឺជាសម្រងពាក្យសម្ដីដែលដកស្រង់ចេញពីអ្នកប្រាជ្ញ Albert Einstein ប្រសិនបើយើងចង់ឲ្យឆ្នាំថ្មីមានលទ្ធផលថ្មីយើងត្រូវតែផ្លាស់ប្ដូររបៀបឆ្លើយតបរបស់យើងចំពោះបញ្ហាកុំប្រើអារម្មណ៍ឆេវឆាវដោះស្រាយបញ្ហាដោយឆ្នាំចាស់តែត្រូវតែប្រើប្រាជ្ញាការផ្លាស់ប្ដូរប្រតិកម្មរបស់យើងវានឹងផ្លាស់ប្ដូរលទ្ធផលនៃហេតុការណ៍ភ្លាមៗយើងគឺជាអ្នកដឹកនាំជីវិតខ្លួនឯងតាមរយៈការសម្រេចចិត្តថ្មី26វិនិយោគទៅលើខ្លួនឯងគឺជាការវិនិយោគទៅមួយគត់ដែលមិនចេះខាតហើយចិត្តវិទ្យានៃភាពមានបានគឺចាប់ផ្ដើមចេញពីការជឿជាក់ថាយើងស័ក្តិសមនឹងទទួលបានវាការចំណាយលុយឬពេលវេលាដើម្បីរៀនសូត្រមិនមែនជាការខ្ជះខ្ជាយទេតែជាការវិនិយោគនៅពេលដែលយើងមានចំណេះដឹងនិងជំនាញកាន់តែច្រើនទំនុកចិត្តរបស់យើងនឹងកើតមានឡើងតាមនោះដែរចិត្តវិទ្យានៃភាពមានបានត្រូវចាប់ផ្ដើមពីការជឿជាក់ថាយើងមានតម្លៃនិងមានសមត្ថភាពក្នុងការរកទ្រព្យការអភិវឌ្ឍខ្លួនឯងគឺជាមូលធនដែលគ្មាននរណាម្នាក់អាចលួចយកពីយើងបានទេយើងគឺជាទ្រព្យដ៏មានតម្លៃបំផុតដែលយើងមាន27គោលដៅដែលគ្មានផែនការច្បាស់លាស់គឺគ្រាន់តែជាក្តីស្រមៃទេប្រើប្រាស់ខួរក្បាលផ្នែកតក្កវិទ្យាដើម្បីបំបែកក្តីស្រមៃនោះឲ្យទៅជាផែនការសកម្មភាពក្តីស្រមៃគឺគ្រាន់តែជារូបភាពក្នុងចិត្តទេប៉ុន្តែផែនការគឺជាស្ពានចម្លងទៅកាន់ការពិតខួរក្បាលផ្នែកតក្កវិទ្យាត្រូវការជំហានច្បាស់លាស់ដើម្បីចាប់ផ្ដើមធ្វើសកម្មភាពដោយមិនស្ទាក់ស្ទើរនៅពេលដែលយើងបំបែកក្តីស្រមៃឲ្យទៅជាផែនការសកម្មភាពយើងនឹងបាត់បង់អារម្មណ៍ស្រពេចស្រពិលផែនការច្បាស់លាស់ជួយឲ្យយើងដឹងថាត្រូវធ្វើអ្វីនៅថ្ងៃស្អែកនេះគឺជាវិធីប្រែក្លាយរឿងអស្ចារ្យឲ្យคล้ายទៅជារឿងដែលអាចធ្វើទៅបាន28យើងមិនចាំបាច់ឃើញផ្លូវទាំងមូលទៅចាប់ផ្ដើមនោះទេ
គ្រាន់តែបោះជំហានដំបូងដោយទំនុកចិត្តពន្លឺនិងបំភ្លឺផ្លូវបន្ទាប់ឲ្យយើងហើយមនុស្សជាច្រើនមិនហ៊ានចាប់ផ្ដើមព្រោះតែពួកគេមើលឃើញផ្លូវទៅដល់គោលដៅចុងក្រោយនឹងវាឆ្ងាយពេកតែនៅក្នុងជីវិតពិតយើងគ្រាន់តែត្រូវការមើលឃើញមួយជំហាននៅខាងមុខទៅគឺគ្រប់គ្រាន់ហើយនៅពេលដែលយើងបោះជំហានទៅមុខមួយជំហានពន្លឺវានឹងបំភ្លឺឲ្យយើងឃើញនៅជំហានទី2ទំនុកចិត្តវាកើតឡើងនៅពេលដែលយើងហ៊ានដើរទៅក្នុងភាពងងឹតដោយក្តីសង្ឃឹមផ្លូវនឹងលេចចេញជារូបរាងនៅពេលដែលយើងចាប់ផ្ដើមដើរ29ឧបសគ្គនៃឆ្នាំថ្មីវាមិនមែនជាថ្មរាំងផ្លូវទេតែជាថ្មសម្រាប់សាងសង់ជណ្ដើរឆ្ពោះទៅរកភាពជោគជ័យរបស់យើងឧបសគ្គមិនមែនកើតឡើងដើម្បីរារាំងយើងទេតែវាកើតឡើងដើម្បីសាកល្បងថាតើយើងចង់បានគោលដៅនោះខ្លាំងប៉ុណ្ណារាល់ឧបសគ្គដែលយើងដោះស្រាយបានវាគឺជាការបន្ថែមនូវកម្រិតសមត្ថភាពរបស់យើងដូច្នេះសូមកុំសុំឲ្យជីវិតរបស់យើងនឹងងាយស្រួលខ្លាំងពេកតែចូលសុំឲ្យខ្លួនឯងនឹងកាន់តែខ្លាំងនិងពូកែជាងមុនបំណែកនៃឧបសគ្គនីមួយៗគឺជាវត្ថុធាតុដើមសម្រាប់សាងសង់ជណ្ដើរនៃភាពជោគជ័យហើយយើងគឺជាជាងសំណង់នៃជោគវាសនារបស់ខ្លួនឯង30ភាពច្បាស់លាស់បង្កើតទំនុកចិត្តចំណាយពេលសរសេរអ្វីដែលយើងចង់បានឲ្យច្បាស់នោះខួរក្បាលរបស់យើងនឹងធ្វើការដូចជាប្រព័ន្ធ GPS ដើម្បីនាំយើងទៅរកវាអញ្ចឹងភាពស្រពេចស្រពិលគឺជាសត្រូវនៃទំនុកចិត្តព្រោះវាធ្វើឲ្យខួរក្បាលមិនហ៊ានបញ្ជាឲ្យធ្វើសកម្មភាពនោះទេការសរសេរគោលដៅចុះមកលើក្រដាសវាជួយបកប្រែគំនិតអរូបីឲ្យคล้ายទៅជាវត្ថុរូបីវាប្រៀបបីដូចជាការកំណត់ទិសដៅនៅក្នុង GPS អញ្ចឹងដើម្បីឲ្យខួរក្បាលរបស់យើងនាំយើងទៅរកគោលដៅនោះពេលណាដែលយើងកាន់តែច្បាស់លាស់យើងនឹងកាន់តែមានថាមពលនៅក្នុងការសម្រេចវាភាពច្បាស់លាស់គឺជាអំណាចនៃការតាក់ទាញភាពជោគជ័យ31កុំបណ្ដោយឲ្យភាពមិនប្រកបប្រជានៃពិភពខាងក្រៅមកកំណត់ភាពស្ងប់សុខនៅក្នុងចិត្តរបស់យើងពិភពលោកខាងក្នុងរបស់យើងគឺជាកន្លែងដែលយើងមានអំណាចពេញលេញពិភពលោកខាងក្រៅគឺពោរពេញទៅដោយរឿងដែលយើងមិនអាចគ្រប់គ្រងបានដូចជាសេដ្ឋកិច្ចឬក៏រាសីពិភពលោកខាងក្នុងចិត្តគឺជាដែនដីដែលស្ថិតក្រោមការគ្រប់គ្រងរបស់យើងទាំងស្រុងនៅពេលដែលចិត្តរបស់យើងស្ងប់យើងនឹងរឹងមាំហើយព្យុះភ្លៀងនៅខាងក្រៅមិនអាចធ្វើឲ្យយើងរង្គោះរង្គើបានឡើយការកសាងសន្តិភាពនៅក្នុងចិត្តគឺជាការកសាងមូលដ្ឋានទ័ពដ៏រឹងមាំបំផុតមួយសម្រាប់ខ្លួនឯងភាពជោគជ័យពិតប្រាកដគឺនៅពេលដែលយើងអាចញញឹមបានបើទោះបីជាកលៈទេសៈបែបណាក៏ដោយ32ចុងក្រោយចូលចងចាំថាទំនុកចិត្តដ៏អស្ចារ្យបំផុតគឺជាការដឹងថាបើទោះបីជាឆ្នាំថ្មីនេះនាំមកនៅអ្វីក៏ដោយក៏យើងនឹងនៅតែមានខ្លួនឯងជាទីពឹងដ៏រឹងមាំបំផុតផងដែរចុងក្រោយបង្អស់ទំនុកចិត្តមិនមែនជាការរំពឹងថាអ្នកដទៃនឹងមកជួយយើងនោះទេវាគឺជាការដឹងយ៉ាងច្បាស់ថាមិនថាកលៈទេសៈប្រែប្រួលយ៉ាងណាទេយើងនៅតែមានខ្លួនឯងជាទីពឹងខ្លួនឯងគឺជាមិត្តដែលមិនចេះបោះបង់និងជាអ្នកតស៊ូដ៏ស្មោះត្រង់បំផុតសម្រាប់ជីវិតខ្លួនឯងនេះគឺជាមូលដ្ឋានគ្រឹះនៃសុវត្ថិភាពផ្លូវចិត្តដែលមិនអាចកាត់ថ្លៃបានឆ្នាំថ្មីនេះចូលចាប់ផ្ដើមដោយការជឿជាក់ទៅលើវីរៈបុរសដែលនៅក្នុងកញ្ចក់របស់យើងអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយសូមជម្រាបលា